ចុងសប្តាហ៍ណាបងប្អូនមានកម្រងទៅលេងណាឬក៏ចង់ទៅជួបជុំជាមួយនឹងណាគេដែរបើសិនជានៅទេតោះមកជួបជុំជាមួយខ្ញុំម្ដងអីសម្រាប់ខ្ញុំផ្ទាល់អីហ្នឹងហើយគឺថាចុងសប្តាហ៍មិនទាន់ទេដឹងតែមានបងប្អូនគាត់ហៅជុំគ្នាដើម្បីទៅអង្គុយជាជាញ៉ាំជាមួយនឹងមុខម្ហូបឆ្ងាញ់ឆ្ងាញ់ដើម្បីបង្កើនភាពស្និទ្ធស្នាលជាមួយគ្នាបងប្អូនអើយបើសិនជាបានបរិយាកាសល្អដូចដវត្តថាដែលខ្ញុំមកនៅថ្ងៃនេះទៀតគឺថាដឹងតែសប្បាយមកសារតែថ្ងៃនេះគឺថាចង់ស្នាប់ភ្លេងផងបរិយាកាសបែបនេះទៀតបើបានម្ហូបឆ្ងាញ់ឆ្ងាញ់អីគឺថាដឹងតែត្រូវហើយអ្វីដែលរត់តែពិសេសដែលយើងមិនអាចបំភ្លេចបាននឹងគឺអីតិចៗនឹងឯងថ្ងៃនេះផ្ទាល់គឺមានជាសិង្ហតារ៉ាមកកំដរញោមមកអ្នកអរគ្នាចំពោះសិង្ហតារ៉ាហ្នឹងគឺជាស្រាបៀតារ៉ាមានរសជាតិស្រស់ឆ្ងាញ់ហ្មងណាគឺថា fresh fresh មែនតើអ្នកទាំងអស់គ្នាដែលផ្សំចេញពីស្រូវសាលី 100% ហ្មងរកការជួបជុំរបស់យើងហ្នឹងឲ្យតែមានវត្តមានរបស់សិង្ហតារ៉ាហ្នឹងអ្នកទាំងអស់គ្នាគឺថាដឹងតើអ៊ូអសប្បាយហ្មងយើងកាច់ម្នាក់មកកៅម្នាក់មកកៅជូនបងប្អូនឬក៏ក្រុមគ្រួសាររបស់យើងចឹងមកនេះដែលកាច់ហ្នឹងចេញមកគឺថាឡើង fresh fresh ប្រពូននៅជាប់កៅហ្មងអ្នកអរគ្នាយើងឈៀលឈៀលបែបនេះមកអូញ៉ាំហើយហ្នឹងគឺថាអារម្មណ៍ឡើងរីករាយហ្មងចង់ឲ្យមានការជួបជុំបែបនេះជារៀងរាល់សប្តាហ៍ហ្មងណាបងប្អូនបើសិនជាបងប្អូនយើងចង់សប្តាហ៍នេះអត់ដឹងថាតាដាលេងនៅណាអត់ដឹងថាមានកម្រងនៅណាទេគឺបងប្អូនយើងអាចប្រមូលជាមួយនឹងក្រុមគ្រួសារឬក៏មិត្តភ័ក្តិមកអង្គុយញ៉ាំអីចឹងទៅដាក់អីតិចតិចដូចជាញ៉ាំស្តេកញ៉ាំអីបែបនេះគឺជាគ្រឿងខ្លាមដែលយើងញ៉ាំជាមួយនឹងសិង្ហាតរាប់ត្រូវហ្មងបងប្អូនសាច់ស្តេកដែលផុយផុយបែបនេះដាក់ជាមួយនឹងសិង្ហាតរាប់ដែលសតុនសតុនបែបនេះទៀតអូយឈៀលឈៀលបែបហ្នឹងមកនិយាយពីថាសុបាយអើយសុបាយអត់ចង់ឲ្យពេលវេលាបែបនេះក៏ឡងហួរទៅសោះបងប្អូននៅថ្ងៃនេះអញ្ចឹងមកអង្គុយញ៉ាំអីជុំគ្នាជាមួយនឹងគ្រួសារផងមានមិត្តភ័ក្តិមកផងជាការចងចាំដែលល្អល្អហើយបើបង្កើតការចងចាំដែលល្អល្អបែបនេះហើយយើងខ្វះសិង្ហាតរាប់មកកើតត្រូវអត់បងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះផ្ទាល់គឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាទៅទេកុំភ្លេចហៅគ្នាមកជួបជុំដំណើរភាពរីករាយជុំគ្នាផងបាយបាយ